សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះក៏យើងរៀនអំពីការដាក់ API Telegram bot ជាមួយនឹង website របស់យើងដើម្បី send data ពី website ទៅកាន់ Telegram bot របស់យើងអញ្ចឹងឥឡូវនេះគឺយើងបង្កើតជា project simple ទូចមួយគ្រាន់តែប្រាប់ពីរបៀបក្នុងការអឺ submit data ពី website ទៅកាន់ Telegram អញ្ចឹងដំបូងគឺយើងចូល editor របស់យើងមកហើយយើងមាន folder មួយឈ្មោះថា Telegram bot នេះហើយយើងអាចបង្កើត file នៅនឹងបានហើយ file HTML យើងដាក់ឈ្មោះអីក៏បានដែរឥឡូវយើងដាក់ index.html មួយហើយទៅសេ syntax HTML របស់យើងមកបន្ទាប់មកទៀតយើងអាចទៅសេកូដនៅក្នុង body របស់យើងនេះបានហើយអញ្ចឹងយើងអាចដាក់ជា h1 ឬក៏ h2 មួយក៏បានដែរគ្រាន់តែយើងដាក់ថាកន្លែងហ្នឹងគឺជាអឺដាក់ថា send data អញ្ចឹងទៅដាក់ថា send message ក៏បាន send data ក៏បានដែរក្នុង Telegram OK តែប៉ុណ្្នឹងទៅបានអញ្ចឹងយើងមកមើលក្នុងនេះរបស់យើង OK អញ្ចឹងនេះដើរហើយបន្តមកទៀតអ្វីដែលយើងត្រូវធ្វើគឺយើងបង្កើតជា form មួយ OK យើងបង្កើតជា form មួយមកហើយនៅក្នុង form ហ្នឹងគឺយើងមាន input text មួយហើយ input text ហ្នឹងគឺយើងដាក់ ID មួយមកសម្រាប់យើងប្រើជាមួយនឹង JavaScript របស់យើងអញ្ចឹងយើងអាចដាក់ថា message ចេះក៏បានយើងអាចដាក់ place order មួយទៀតក៏បានឬក៏យើងខ្ជិលយើងមិនដាក់ក៏បានដែរហើយយើងដាក់ប៊ូតុងមួយមកសម្រាប់ submit ដាក់ send ក៏បានដាក់ submit ក៏បានដែរអត់អីទេបន្ទាប់មកទៀតអញ្ចឹងកន្លែងនេះគឺជាកូដ HTML របស់យើងនេះនេះអញ្ចឹងយើងបានហើយប៊ូតុងមួយសម្រាប់ send data មានអឺសម្រាប់ input data ជាមួយនឹងប៊ូតុង send data អញ្ចឹងចំពោះ style គឺយើងមិនបាច់ទៅសេទេនាំតែចំណាយពេលយូរយើងគ្រាន់តែឧទាហរណ៍ code HTML ជាមួយនឹង JavaScript របស់យើងតែប៉ុណ្្នឹងទៅបានហើយបន្ទាប់ពីយើងបាន form ហើយយើងធ្វើអីទៀតគឺយើងអាចទៅសេ script នៅក្នុង body នឹងក៏បានដាក់ក្រោមនេះក៏បានដែរអញ្ចឹងឥឡូវយើងទៅសេកូដក្នុងនេះហ្មងទៅ OK យើងដក clear ឲ្យស្អាតចេះមកកុំឲ្យវាឆ្ងាយពេកអញ្ចឹងគឺយើងទៅសេពាក្យថា script ហើយនៅក្នុង script ហ្នឹងយើងប្រកាស const មួយហើយនៅក្នុង const ហ្នឹងគឺយើងអឺទី1គឺយើងដាក់ថាអឺ bot token របស់យើង OK អញ្ចឹងអឺ bot token ហ្នឹងគឺយើងយកមកពីណាចាំមើលតិចទៀតខ្ញុំប្រាប់អឺយើងដាក់ semicolon មួយយើងកាស const មួយទៀតអឺយើងដាក់ថា chat bot ម្ដងនេះ chat ID នេះក៏បានដែរអញ្ចឹងទី1គឺយើងមាន bot token ទី2គឺយើងមាន chat ID ហើយឥឡូវយើងទុកចោលចន្លោះពីរហ្នឹងសិនទៅយើងមកទៅសេតសិនបន្ទាប់ពីយើងបានពីរហ្នឹងហើយគឺយើងអាចបង្កើតជា function document document .get element by id សម្រាប់ចាប់ id ពីលើមកតែយើងមាន id ពីលើមិញ OK អញ្ចឹងតមកទៀតគឺយើងចាប់ id ពីខាងលើហើយអានេះវាចេញ auto លុបចោលទៅយើងអត់ទៅសេតាមវាទេបន្ទាប់ពីយើងចាប់ id ហើយយើងដាក់ add add event listener នេះមួយហើយយើងដាក់ថា submit OK តប៉ុណ្្នឹងទៅបានហើយហើយបន្តមកទៀតយើងដាក់អឺ async នៅវាមួយទៀតអញ្ចឹង submit នេះយើងដាក់ជាក្តោបទៅដោយ double quote មកយើងដាក់ async នេះសម្រាប់ប្រើជាមួយនឹង event របស់យើងខាងក្រោមហើយយើងប្រើជាមួយនឹង await របស់យើង OK តែប៉ុណ្ណេះមកបានហើយអញ្ចឹងនៅក្នុងនេះគឺយើងអឺដាក់ដាក់ event ដាក់ជាមួយនឹង prevent default នេះខ្ញុំភ្លេចដោះ AI អា AI នេះវាទៅសេឲ្យ auto ពិបាកសេមែនទេចាំមើលទៅ uninstall AI ចោលវិញតែប៉ុន្តែ AI នេះយើងប្រើវាជំនួយក្នុងការសរសេរកូដ ក៏ល្អដែរតែវាតែងតែនាំមកយើងទៅសេវែងឆ្ងាយប្រវត្តិទៅសេតាមវាឥឡូវចាំឲ្យវា uninstall មួយ restart វាចោលមួយកុំឲ្យវាចេញ load auto ទៀតចានេះកុំឲ្យវា load error ដាក់ចោលយកមួយសិនមកអញ្ចឹងយើងបាន default របស់វាមួយហើយមួយទៀតគឺយើងប្រកាស const មួយទៀត const message ដើម្បី store ដើម្បីចាប់អា document .element by id ដែលយើងចាប់ពី input របស់យើងទៅលើមកមិញតាមរយៈ id នេះតាមរយៈ ID របស់យើងខាងលើមកហ្នឹងឈ្មោះគេឈ្មោះ message OK តបមកទៀតយើងទាញចូលតែ value របស់វាមកទេអីផ្សេងយើងអត់យកមកទេអញ្ចឹងទីមួយគឺយើងប្រកាស variable មួយដើម្បី store input របស់យើងខាងលើនេះដោយចាប់តាមរយៈ ID message នេះហើយយើងចាប់តែ value ដែលយើងបាន input បញ្ចូលក្នុងនោះទេបន្តមកទៀតគឺយើងអឺយើងយកជា const URL មួយហើយ URL នេះខ្ញុំខ្ជិលសរសេរខ្ញុំសុំ copy យកមកហ្មងទៅ OK អញ្ចឹងនេះគឺជា URL របស់យើងអ្នកទាំងអស់គ្នាអាចទៅសេតាមក៏បានដែរហើយអានេះគឺមានប៉ុណ្ណឹងហើយបន្តមកទៀតអឺយើងដាក់មុននឹងយើងទៅសេអឺអឺ route fetch នៅក្នុងហ្នឹងគឺយើងដាក់អ្វីដែលវាមួយសិនមកដោយសារយើងបង្កើត async នៅខាងលើអញ្ចឹងយើងដាក់ fetch ឲ្យវាហើយយើងដាក់ URL របស់យើងមិញទៅមកទៀតគឺយើងដាក់អីគេនៅក្នុងហ្នឹងវាមានអឺដើម្បីយើងអាចបញ្ជូន data បានយើងមាន method មានអីផ្សេងផ្សេងក្នុងហ្នឹងឥឡូវយើងដាក់ method មុនគេឲ្យហើយ method របស់យើងវាមានអឺ post and get អញ្ចឹងយើងសម្រាប់ post data បញ្ចូលយើងប្រើ post មកបន្ទាប់ពីប្រើ post ហើយយើងប្រើអឺយើងដាក់ body ឬក៏ header header នេះយើង OK យើងដាក់ក៏បានអត់ដាក់ក៏បានដែរតែអត់ដាក់ខ្លាចទៅវាអត់ស្គាល់ឥឡូវយើងដាក់ header មួយសិន header របស់យើងឈ្មោះដាក់ថា content type ចេះមួយមកដាក់តាមគេដែលគេ recommend ឲ្យប្រាប់ណា OK យើងក្តោបជាបែបនេះមួយហើយយើងដាក់ថា application application ខ្លាចតែសេខុសទៀត application ហើយយើងដាក់ slash json មួយអញ្ចឹង header របស់យើងបានហើយយើងដាក់ body ឲ្យវាមួយទៀតមក body របស់យើង json ហើយចឹងអ្នកទាំងអស់គ្នាឧទាហរណ៍ថាកូដកន្លែងណាអត់យល់ក៏អត់បញ្ហាអីដែរគ្រាន់តែទៅសេតាមនឹងមកអត់អីទេហើយចាំមានចម្ងល់អីចាំសួរតាមក្រោយទៀតតទៅទៀតយើងដាក់ chat ID ចូលនៅក្នុងនេះហើយយើងទៅចាប់តម្លៃ chat ID ពីលើនេះមកដាក់កន្លែងនេះមួយហើយយើងដាក់ថា text ហើយនៅ message របស់យើងប៉ុណ្ណេះមកអឺ wait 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 OK ប៉ុណ្ណេះបន្ទាប់មកទៀតគឺគឺយើងទៅសេបន្តកន្លែងនេះគឺនិយាយទៅ function របស់យើងរួចរាល់ហើយយើងទៅសេហើយប៉ុណ្ណេះហើយហើយកន្លែងនេះគ្រាន់តែយើងយកពី Telegram របស់យើងមួយមកហើយកន្លែងនេះយើងគួរតែទៅសេបន្ថែមដាក់ alert ឲ្យវាថានៅពេលដែលយើង send ទៅវា success ហើយអញ្ចឹងយើងដាក់ថា send success តែប៉ុណ្្នឹងទៅបានអត់អីហើយមួយទៀតយើងទៅសេ document dot get element by id ហើយយើងដាក់ថា message របស់យើងដែលយើងបាន send ទៅ dot value ដោយសារយើងទាញតែ value ទៅទេអញ្ចឹងយើងដាក់អឺ empty ចោលមួយមក OK អញ្ចឹងអឺចំពោះកូដរបស់យើងគឺចំណុចសំខាន់នៅក្នុងនោះទី1ចាំបាច់ត្រូវតែមានអាពីរនេះបន្ទាប់មកទៀតគឺយើងទៅសេ function នៅក្នុងនេះមួយដែលយើងចាប់តាមរយៈ ID ហើយកន្លែងនេះសម្រាប់ message ទៅកាន់ user របស់យើងថាគាត់បាន input data ទៅជោគជ័យហើយ website របស់ខ្ញុំពីមុនទៅសេ React ទៅសេ JSX ឬក៏ TypeScript ហ្នឹងទៅដល់ពេលបកមកទៅសេ JavaScript ចង់ភាំងភាំងហើយបើសិនណាបើអ្នកទាំងអស់គ្នាអត់យល់ពី flow ពីអីវាទេក៏អត់អីដែរទៅសេតាមហ្នឹងទៅហើយបើសិនណាបើចង់បានអា example source code នេះក៏ក៏បានដែរក៏ខ្ញុំឲ្យដែរឲ្យតែអ្នកទាំងអស់គ្នាតាក់ទងមកអញ្ចឹងយើងបានប៉ុណ្្នឹងហើយគឺវាអត់ទាន់បានចេញអីទេឥឡូវហ្នឹងយើងទៅយកអឺ យើងទៅយកពី Telegram របស់យើងអញ្ចឹង Telegram របស់យើងអ្វីដែលយើងត្រូវយកទី1ហ្នឹងគឺអឺ user នេះយើងទៅសេថា user info របស់យើងមកតើឥឡូវនេះវា slow បន្តិច user ចឹងឥឡូវនេះគឺយើងទៅសេ user info នេះមកវាមកហើយហើយយក copy យើងចុចពាក្យ start មួយនៅក្នុងហ្នឹងហើយយើងចុច copy ID របស់វាមកចឹង ID របស់យើងនេះ chat ID របស់យើងហើយចំពោះ bot token គឺយើងចូលទៅអឺ father bot father bot ចឹង bot father របស់យើងគឺដំបូងគឺយើងចុចចុច start មកចុច start ហើយអ្នកទាំងអស់គ្នាចុច new bot ចឹង new bot ហ្នឹងអ្នកទាំងអស់គ្នាអាចចុចកន្លែងនេះបានចុច new bot នេះនេះនេះពីរហ្នឹងតែចុចអាលើមុនណា new bot នេះសិនមកតចុច new bot ហើយយើងដាក់ឈ្មោះឲ្យវាបើសិនណាបើឈ្មោះនឹងខុសយើងព្យាយាមដាក់ឈ្មោះណាដែលត្រូវព្រោះអីយើងឈ្មោះ user ហ្នឹងយើងគួរតែដាក់ឈ្មោះអក្សរធំអក្សរតូចហើយមានលេខមានអីអញ្ចឹងទៅហើយបន្ទាប់មកទៀតយើងចុច my bot នេះមកក៏វា load អា token ឲ្យយើងនេះហើយអញ្ចឹងយើងគ្រាន់តែ copy អាហ្នឹងមកជាការស្រេចអញ្ចឹងអឺនេះវាស្មើនឹង bot របស់យើងមួយហើយចំពោះអឺនេះអានេះ API token នេះចឹងគឺយើង copy អា API ទាំងអស់ហ្នឹងមកយកមកដាក់ចូលក្នុងនេះរបស់យើង OK ឥឡូវយើងចុច go live មួយនេះដាក់ថា hello ចឹង send data ទៅហើយ